ដឹងអត់ថាខ្ញុំហៅមកនេះហៅមកអី ចាំបងប្រាប់ផង រឿងតាកតងនឹងមិន3នាក់នេះ ទៀតដល់ ដូចដឹងហើយ ចើរឿងចេណាអាហ្នឹង មករែងនិយាយរឿងនេះនោះខ្ញុំស្អប់បង ណាស់នេះត្រង់ អត់ទេខ្ញុំមិនចង់និយាយមិនទេខ្ញុំចង់សម្របសម្រួលដឹងស្រេចហើយយើងនៅក្រុមមួយគ្នា អូយ អញ្ចឹងយើងត្រូវចេះសាមគ្គីគ្នាយើងអត់មានទៅអាហ្នឹងជារឿងរបស់គេ ត្រូវសម្រាប់សម្រួល ទៀត រឿងរបស់គេទេមិនចេះដឹងតែគេស្លាញ់ណាជារឿងរបស់គេទេយើងនៅតែស្ងៀមស្ងៀមទៅ ណែ វីដេអូនេះឧបត្ថម្ភធំដោយសាប៊ូកសក់អូនសំភីសម្រាប់ពុកម៉ែបងប្អូនដែលមានសក់បែកចុងសក់សំពងនិងជួយដល់អ្នកសក់មានអង្គេអ្នកសក់លូតលាស់មិនបានល្អពុកម៉ែបងប្អូនអាចប្រើផលិតផលអូនសំភីបានផលិតផលអូនសំភីមិនមែនប្រើបានតែមនុស្សចាស់ទេពុកម៉ែបងប្អូនគឺប្រើបានទាំងក្មេងហើយតម្លៃវិញគឺពិសេសមួយដបត្រឹមតែ10000រៀលហើយមួយឈុតវិញត្រឹមតែ20000សម្រាប់ពុកម៉ែបងប្អូនដែលចង់បានសាប៊ូកសក់អូនសំភីសូមទំនាក់ទំនងតាមលេខទូរស័ព្ទខាងក្រោមឬក៏អាចទៅទិញតាមផ្សារឬកន្លែងលក់ចាប់ហួយចិត្តផ្ទះលោកអ្នក ចាំបាច់ទៅចេះឆ្អើលរឿងគេតែ ច្ប តែចាំបាច់ឈឺឆ្អាលអីរឿងឲ្យខ្ញុំឆ្លោះគ្នាជួយបងណាតែចាំបាច់បងបិទខៃ អត់ទេគាត់ថាយើងនៅក្រុមមួយគ្នាអញ្ចឹងយើងអត់ចង់ឲ្យមានបញ្ហា មួយគ្នាសំដែងផ្សេង មានជំ ផ្សេងទៅនាំចេះ តែផ្សេងរឿងពិតផ្សេងហ្នឹងខ្ញុំដឹងហើយខ្ញុំយករឿង មិនយករឿងបាត់មក រឿងការ រឿងការសំដែងទេ ពេលខ្លះក៏ប៉ះពាល់អារម្មណ៍ទាំងគេទាំងយើង ប៉ះពើអារម្មណ៍ក៏មើលទៅវាមិនសមភ្នែកបងគិតថាល្អហើយមនុស្សដើមរបស់គេអញ្ចឹងហ៎ គាត់ល្អទេតែគាត់ថាខ្ញុំអត់ចង់ឲ្យ អូបងក៏ស មានចំនួនជាមួយគ្នាទេ ចង់ឲ្យឃើញមនុស្សធ្លាក់ជ្រុះក៏ច្រើនថែមណាមិនថាឲ្យភ្ញាក់រលឹកមិនថាឲ្យដឹងគិតទេណា ឲ្យគេដោះស្រាយខ្លួន ខ្ញុំវិញណា ឲ្យគេដោះស្រាយខ្លួនគេទៅហើយនៅរឿងរបស់គេទៅយើងធ្វើតែរឿងយើងឲ្យទៅវាល្អទៅ តែខ្ញុំថ្ងៃក៏ខ្ញុំមានទៅធ្វើអីអាក្រក់ហ្នឹង មកអាក្រក់ក៏យើងកុំយើងបន្តតែល្អរហូតទៅបាច់ចេះដឹងរឿងគេទៅ លឹកក្មួយនៅសាងពើស៊ីទីរបានដែរគេទៀត ក៏ដឹងស្រេចតែថាយើងនៅក្រុមជាមួយគ្នាណាត្រូវចេះសាមគ្គីគ្នាតែធ្វើបែបនេះទៅស្មាន ខ្ញុំ វា ថតក៏ថតធម្មតាទៅមិនថតក៏អត់ទៅបើគេមិនចង់ថតថត ប្រកាសថាធម្មតារងហើយហ្នឹង យើងនៅ ខ្ញុំមើលដូចទៅទៅភ្នែក បងយើងមិនមែន វាអត់ដូចមុន យើងគុំគុណ ដូចមុនជនដែលណាទៅដូចមុនឯងខ្ញុំដែលខ្ញុំចង់រឹបមនុស្សដែលទៅនៅរបស់គេ ណ៎ប៉ុន្តែបែងចែកការងារនឹង ខ្ញុំបែងចែកបាន រឿងខ្លួនដែរ បែងចែកថតក៏ថតបានតែមិនថាថតបានណា ក្រៅមកខាងណាមើល គាត់តែខាងក្រៅខ្ញុំមកមិត្តជាមួយទេបើថាថតរឿងក៏ថតប្រាប់ ក៏ជាមួយធម្មតាធម្មតាចូលចូលធម្មតា តែខាងក្រៅខាងអីនួយខាង អត់ចង់ឲ្យយោះណាចង់ឲ្យដូចពីមុនធម្មតា មិនអាចមិនអាច លុះត្រាតែបងណាឈប់ ឈប់តាកតងភាសាគី អត់ទេនិយាយទៅនៅក្រុមជាមួយគ្នាឲ្យមានធ្វើអញ្ចឹងទេ ទាំងបង ចាអាចនឹងដកចេញណាម្នាក់អី ទាំងបងដឹងមើលទៅក៏ឃើញល្អឃើញថាអូធ្វើចុះត្រូវហើយ ខ្ញុំមិនថាមើលទៅឃើញល្អទេគ្រាន់តែខ្ញុំចង់ឲ្យឆ្លោះគ្នាទេអ្នកការងារនៅក្នុងក្រុមធ្វើការក្នុងក្រុមដូចតែមួយ យើងនៅជាមួយគ្នាដូចគ្រួសារចឹងយល់ទេចុះបើសិនតែយើងនៅដូចថាគ្រួសារមួយហើយយើងមិនចង់សម្រុះគ្នាយើងអាចនៅជាមួយគ្នាបានអត់ បងណាក៏ធ្វើអីមិនខុសមិនអី អានៅរឿងគេទៅដឹងថាតែរឿងគេតែយើងចេះដឹងតែ ទីមួយចុះបើសិនជាសង្សារអ្នកនៅក្នុងក្រុមជាមួយគ្នាចុះមិន អូគេយកគេយកទៅគេទៅគេដោះស្រាយតែគ្នាគេមិនអ្នកគ្នាគេនោះទៅយើងនៅតែស្ងៀមទៅមិនរឿងយើងឯណា មើលទៅវាទើសភ្នែកខ្ញុំចង់រួមការងារជាមួយនឹងមនុស្សខ្ញុំចង់ ទេពេលខ្លះមនុស្សដែលអាចរឿងគេនោះចំណាប់ចេះចង់ដឹង មើលមិនច្នាប់ យើងនៅតែស្ងៀមស្ងៀម ឲ្យមានមកលឺលឺយើងណោះ ថាឲ្យកញ្ញក់ខ្ញុំថាកញ្ញក់មិនថាអាក្រក់ណាថាឲ្យល្អថាឲ្យភាករលឹកទៅ គ្រាន់តែមិនស្លាស់ខ្លួនឯងនៅទី នៅពីងប់ងល់ខ្លួនឯង ខ្ញុំខ្ញុំមិននិយាយខ្ញុំមិនកាន់ជើងខាងណាទេគាត់ថាខ្ញុំអត់ចង់ឲ្យមានចំនួនជាមួយគ្នាទេ វិញគេបាក់ក្លេ មិនទៅទន់តាមគេហើយ បើ ឃើញគេធ្វើចុះ បើថា ល្អ មិនកាន់ជើងហាមិននិយាយទាំងអស់គ្នាហើយអើ ចាំបើមិននៅខ្ញុំហៅតែម៉ាអ្នកក៏ខ្ញុំគាត់ណាអានោះអានោះរឿងគេអានោះរឿងគេតែបើយើងចេះហាមិនបាន ហើយល្អ ថាល្អថ្ងៃមុនឃើញចេះបាយចេះអីដាក់ហ្នឹងឯងល្អចេះទឹកចេះបាយអាហ្នឹងគេហូបបាយទៅគេទៅ សវណ្ដាខ្ញុំសង្ស័យទឹកស៊ីវទឹកត្រីតើទាំងអស់ ខ្ញុំជារួចហើយ ចេញមកនិយាយមកក៏បញ្ជាក់ដល់សន្តានបាត់ហើយ អឺ ចេះថាណែនាំមិន សណ្ដា ល្អចេះ នយុរបស់ យើងនៅ គេល្អណាខ្ញុំចង់មិនថាថាសណ្ដានយុរបស់គេផងមិនណែនាំយុ អ របស់គេ ត់ចូលខ្ញុំនេះខ្ញុំបានកាន់ជើងខាងណាគាត់នៅអត់ចង់ឲ្យមានចំនួនជាមួយគ្នាទៅសាត់សាត់រៀងរៀងខ្លួនទៅអានៅរឿងគេតែយើងនៅតែស្ងៀមទៅ យើងគិតមើលទៅ គាត់ស្ងៀម យើងគិតមើលទៅថាយើងគិតថា បើណែនាំបានណែនាំតែមកបានតែចាំបាច់បើគេស៊ីបាយចាំបាច់ទៅចេះទឹកចេះបាយដល់គេគេ ណែ សើម នាំទីមិត្តខ្ញុំវាមកក្រាស់វាមិនស្ដាប់ ប្រាប់ណាស់ ណែនាំចេះស្ដាប់ដែរថៃណាចេះស្ដាប់ ប្រាក់ប្រាក់ខ្ញុំឆ្ងល់អារឿងគេទៅចេះដឹងម្លេះ រឿងគេវាចេះដឹងតែមើលទៅវាទើសផ្នែកក្នុងមាននៅក្រុមជាមួយគ្នា ជាមួយគ្នា ថា ចុះអ្នកផ្សេង ថាល្អ ជាមួយនឹងទៅថត ចុះអ្នកផ្សេងគេមិនឃើញរវីរវល់រវីរវល់តែ3នាក់ហ្នឹង មិនមើលគេរវីរវល់ដែរតែគេនិយាយដើមក្រោយខ្នងគេមិនថាល្អទេនោះឯងមានអ្នកល្អប្រហែលទេ អូគិតថាយើងធ្វើទង្វើហ្នឹងគេមិនចេះអន់ចិត្តគាត់ថាគេមិននិយាយ ចុះអន់ក៏អន់ទៅ ទៅ ចាំបើសិនជាយករបស់គេចេះគិត យក ផង របស់គេនេះគេមិនអានចិត្តចុះ ចុះចុះយើង អើយ យើងគិតយើងគិតថាគេខុសហ្នឹងយើងធ្វើចឹងយើងត្រូវមែន អើ ចុះទៅទៅគាត់ទៅធ្វើមនុស្សស្វាងឲ្យដឹង បង្ហាញពីសន្តាននិងសិលធម៌របស់យើងហើយបាយតែចាក់ជាឲ្យគេឲ្យ ហើយហើយថាគេខ្លាំង នឹង ខ្លាំង សួរឌៀលឲ្យគេទៀតឌៀលឲ្យគេថាអញ្ចេះចុះ ថាមនុស្សវាចេះភ្ញាក់រូប សំខាន់យើងល្អណាស់ឌៀលឲ្យគេថាគេចេះចុះ ឡំឡខ្ញុំមកទៅតាមរបស់គេ យើងអត់ខ្លាំងជាឌៀលគេហ្នឹង អើឡំ ថាណា តែយើងមិនល្អតែយើងត្រាប់យ៉ាងណាក៏យើងមកទៅតាមរបស់គេមកទៅរបស់គេអី ហើយខ្ញុំថាក៏ខ្ញុំមិនកាន់ជើងខាងណាទេ ធ្វើអ្វីដែលត្រូវធ្វើអ្វីដែលវាមិនគួរសមធ្វើ នោះអ្នកចេះគិតដល់យល់ របស់ថាក្បាលចាស់ឲ្យក្បាលឲ្យក្មេងធ្វើឲ្យគិតមើលខ្លួនឯងថាគិតវាយ៉ាង យ៉ាងណាក៏គេចាស់ទុំយើងយើងដែលយើង អូចាស់ចាស់ ចាស់ធ្វើមកទីគ្រប់ ចាចូលឆ្ងល់អារឿងគេទៅនៅស្ងៀមទៅ គេតើគេ សំខាន់រឿងគេណា មិនបងចេះ សំខាន់ ដល់ សំខាន់រឿងគេគេគេមិនចេះគិត ខ្ញុំទៅរឿងគេទៅរឿងខ្ញុំទៅ ចុះដឹងហើយតើតែខ្ញុំ រឿង មក គេគ្រឿងតក្នុងនាមនេះនៅក្នុងក្រុមក្រុមជាមួយគ្នាឃើញគេធ្វើខុសអត់មានសិទ្ធិស្ថាបនាថាអើយចុះ ចុះ ស្ថាបនាស្ថាបនាទៅមកបាន ចំណាប់ថាឲ្យខ្ញុំមិនទៅថៃគេផងថៃភាគរលឹកផង ទេខ្ញុំនិយាយនេះខ្ញុំមិន មិនកាន់ជើង កាន់ជើងខាងណាណាខ្ញុំគាត់តែចង់ឲ្យសម្រាប់សម្រួលគ្នាទៅ បើមានកាន់ជើងក៏មិនស្រាប់មកថាឲ្យចាខ្ញុំបីនេះគាត់ទៅហៅមកនិយាយទាំងអស់គ្នាហ្នឹងគាត់ណាមកនិយាយទាំងចេះតិច អូសង្ស័យណាំរំដួលមកទេខ្ញុំចង់រំដួលធ្វើ ចុះ ចឹងទេ ចុះយើងចុះយើង ចង់ ប្រាប់ ចង់រំដួលធ្វើក៏ទីរំដួលទៅទៅ ទាញណាបើមិត្តភក្តិចិត្តស្និទ្ធខ្នោះក៏ទៅខ្នោះសុំសុំអូទាញទៅខ្នោះដែមហ្នឹងទេ អូឆាប់ចេះ ខាងមិនអាក្រក់ណា ទេខ្ញុំបានអូយស្ដាប់ខ្ញុំខ្ញុំគេចង់ខ្ញុំនិយាយបានដងទៀតគឺថាខ្ញុំកាន់ជើងគឺថាខ្ញុំកាន់ជើងខាងខុសគេគ្មានណាខុសណាត្រូវទេយើងចេះសម្រាប់សម្រួល សម្រាប់ គ្នា បងឃើញគេយកសង្សារមិត្តខ្លួនឯងនៅក្នុងមុខគេចេះខ្លួននៅស្ងៀមបានខ្ញុំចេះនៅស្ងៀមបានទេ អារឿងព្រឹក រឿងគេក៏ដោយខ្មោចធ្វើទៅ ចេះដឹងខ្ញុំចង់ឲ្យសម្រាប់សម្រួលគ្នាការងារក្នុងក្រុមខ្ញុំចង់ឲ្យឆ្លោះគ្នាទេ តើតើ អើចុះឧទាហរណ៍ថាបងសង្សារនឹងរំដួលបើណាគេរំដួលទៅបងគេសម្រាប់ស្រួលតែមិនខឹងមិនអីទេចុះ អូវាគ្មានថ្ងៃនោះទេ អើច្នេះមិនក៏ចេះមានចុះ ណាអាហ្នឹងគេតា បងនិយាយបាន អើ សម្រាប់ ចុះគេ រឿង ច្នេះក៏ថាត្រូវដែរ ទេរឿងខ្ញុំខ្ញុំមិនមានទេរឿងមិនអាចកើតឡើងទេ សេកថាមកកើតឡើងឬខ្លះថាត្រូវមើលឃើញ និយាយបានតែមិត្តទេ កុំក្រាម៉ាងស្រាប់ធូ តើកំគិតមើលមើលរឿង ជួយគិតមើលអារឿងគេយើងចេះដឹងស្មមឡើយរឿងគេគេ ព្រឹកគាត់តាក់ទងគ្នាណា នឹងចង់គ្នា ចុះបងណាសង្សារ គេថាអូជាបាយជាអីយកបាយឡើងជាបាយជា ផ្នែកដូចគ្នាតើអីថាឲ្យទីគ្នាតើអីមកគ្នាក៏ធ្វើទៅវត្តជីសេះសអីមកប្រែក្លាខ្លួនទៅ ហើយ ធ្វើ បងណាអត់សង្សារណាមានសង្សារនេះក្រុមនេះដូចគ្នា អេអូននោះសឡកកោឡចិត្តឆ្អិនហើយទុកមិត្តហូបសឡកកោកុំ ទុកទុកមិនហូប ទុកមកទៅឲ្យគាត់ទៅឲ្យអីចុះ ហើយយើងចេះដឹងតែទីរឿងអស់របស់យើងទៅ ចេះដឹងរឿងខ្ញុំ គេញ៉ែគ្នា យកពេលយក និយាយថែងថាឲ្យខ្ញុំមិនទៅចេះដឹងរឿងគេចោះគិតមកចេះដឹងរឿងខ្ញុំ យប់ណែយប់ឡើងយប់ឡើងយប់ឡើងដេកគិតនោះទៅភា មិន សា យើងមានសិទ្ធមើលទៅទៅផ្នែកមានសិទ្ធស្ថាបនាមានសិទ្ធចង់ឲ្យល្អហើយ ឃើញផាឆែបក្រុមមួយខ្ញុំអញ្ចឹងខ្ញុំខ្ញុំឃើញខ្ញុំ អើខ្ញុំក៏ដូចគ្នាជាមួយគ្នាខ្ញុំមិនចង់ឃើញណាទៅ ចូល របស់គេ ខ្ញុំចូលរបស់គេ បើបើអហ៊ុនឆេបមិនទៅដឹងយើងទៅចេះដឹងរឿងព្រឹករឿងគេក៏បងក៏មិនទៅចេះដឹង នោះហាងបាន មកនិយាយតែ តគ្នាបើសិនជាបងទៅយកសង្សារគេខ្ញុំក៏មិនទៅចេះដឹងរឿងអស់គេអីបើខ្ញុំមិនទៅចេះដឹងរឿងគេបងក៏មកថាខ្ញុំអីណែគេហៅថាត តែ ត បើសិន គ្នា ថាបងណាទៅស្លាញ់ប្រុសនោះក៏ប្រុសនោះមានសង្សារណាគឺ អើយក យប់ណែ គេទៅ អេស្ដាប់សិន មកពីពឿនជាមួយណាសង្ យប់ សារនេះ យប់ នៅក្នុង យប់ណែយប់ឡើង យើងទៅពាក់ព័ន្ធក៏មានបានអីណាមានបានអីវិញផង មិនបានអីមកវិញ បានអីវិញទៅទៅច្បាស់ ខ្ញុំឃើញមានវារកគេផងនឹងដែរយើង ឃើញវារឹកនៅដែរក៏អស់ខ្ញុំក៏នៅដែរ ខ្ញុំក៏នៅដែរ ជួយស្ទឹងតាមបត់យល់ ខ្ញុំបានបត់ជាមួយតាម បាន សិន ចូលបានដូចគេទេ យប់យប់ឡើងរេស្ដាប់នោះលបងនៅវត្តឈុករេងរេរេទៅពិភាក្សាជាមួយកសាងវត្តបានវាមានផលប្រយោជន៍បានមានមកយល់រឿងគេមកនិយាយលេងសើចអីអូន ចុះបងគិតគិតមិនចេះដឹងអីរឿងខ្ញុំ ខ្ញុំចេះដឹងបងឃើញបងអូនចេះដឹងរឿងគេពេកទេបងមកប្រាប់ ចុះមកប្រាប់អ្នកខាងនោះផង មើល តែគេ មកទៅនាំរបស់គេ សម្បីសម្បីតែផាន់មើលមកក៏ឃើញមិនសមដែរឃើញ វាអត់សម វាអត់សមទេយើងឃើញអត់ត្រូវទេ មកខាងថាจะសមដែរ អើយស្អីស្អីទៅបងយករឿងនេះទៅអប់រំណែនាំរឿងល្អរបស់បងទៅខ្ញុំមិនទៅចុះសម្រងទៅចុះញ៉ាំជាមួយនឹងរឿងដែលយករបស់គេទេ មកនៅគ្នាចេញទៅមិត្តអីជាមួយមនុស្សចេះដឹងរឿងគេចេះហ៎វាគ្មានប្រយោជន៍អីទេ ទេតទៅទៅខ្ញុំចង់និយាយ មានចង់ ស្លាស់ឲ្យរួចឲ្យដាច់ស្លាស់សិនបើយកទេធ្វើការមិនកើតទេការងារក្នុង ថ ក្រុម តក៏ថតបានតែធ្វើការជាមួយគ្នាក៏ធ្វើការបានតែថាខ្ញុំមិនទៅមិនចូលចិត្ត ទេ ខាងក្រៅគុំថាខ្ញុំមិត្ត ចុះថតបានបើនៅក្រៅមិត្តមិនមិត្តជាមួយគិតថាថតកើត ចុះកើតចុះដល់ក្រៅមានថតឯណាចាំពីថតគេសំដែងហើយ គាត់ថាខ្ញុំទៅចូលចិត្តមនុស្សខ្ញុំចោះខ្ញុំបានចូលចិត្តទេ ចុះយើងរំ ខ្ញុំបានដែរជួយជួយចិត្តទេណាហ្នឹង យើងរំមានគ្នា បាយឆាក់ជាមួយគ្នាចានខុសគ្នា ចុះយើងនៅមួយគ្នាយើងនៅនឹងមាននៅតែមួយខែ ទោះស៊ីចានជាមួយគ្នាបើមិត្តជាមួយក៏វាមិនកើតអី ទៀនទៅស៊ីតែមានមិត្តហ្នឹង ខ្ញុំមកហៅនេះមកហៅស្ងប់ស្រួលមានណាមកដាក់ញ៉ែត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  បងនិយាយ ចុះ ចុះ ស្រួលនិយាយចេញមកកាន់ជើងខាងនោះឡើងក្លែតក្លែតថាធ្វើកាន់ជើង ចំណុចត្រង់ណាថាខ្ញុំកាន់ជើង មិនកាន់ជើងថាឲ្យទីផងថាឲ្យអស់ទីអស់ខ្ញុំចុះ អូយអូយគេរឿងគេដោះស្រាយទៅ រឿង ក្រែកអនឆេបតែនេះចេះដឹងចេះដឹងរឿងគេ ចុះបង មកថាឲ្យអនឆេបឲ្យឈប់ទៅត្រឹមនេះ មកមើលថៃចុះ អូនឆែបនឹងនេះតើទៅប៉ះគេមុននោះ ប៉ះគេមុនបើបងណាមយកសង្សារគេមុនខ្ញុំ អាខ្ញុំក៏មិនមិន